ការបំពេញមុខងារដើម្បីពួកប្រជាធិបតេយ្យដោយអនុលោមទៅតាមកិច្ចព្រមព្រៀងដែលសម្រេចឡើងរវាងមូនីរ៉េតនិងពួកបារាំងនៅដើមឆ្នាំ1946គណៈបកជាច្រើនបានត្រូវបង្កើតឡើងនៅប្រទេសកម្ពុជាយ៉ាងឆាប់រហ័សមានតែគណៈបកប្រជាធិបតេយ្យមួយប៉ុណ្ណោះដែលដាក់បង្ហាញជូននៅកម្មវិធីផ្លាស់ប្ដូរឲ្យមានរបៀបថ្មីមួយដែលមានដើមកំណើតចេញពីពួកអ្នកជាតិនិយមធ្វើការនៅកសិណនគរវត្តនិងការសម្ដែងឆន្ទៈរបស់ព្រះសង្ឃនេះគណៈបកបានទទួលការគាំទ្រជាពិសេសពីសំណាក់ព្រះសង្ឃអតីតព្រះសង្ឃគ្រូបង្រៀនបុគ្គលិករាជការក្មេងៗនិងភាគច្រើនដោយពួកនៅមានសញ្ញាបត្រឬពួកអតីតសិស្សនៃវិទ្យាល័យព្រះស៊ីសុវត្ថិដែលក្នុងនោះមានអៀងសេរីផងដែរគណៈបកគឺជាអង្គការនយោបាយដំបូងបំផុតរបស់កម្ពុជាដែលដឹកនាំឆ្ពោះទៅរកអនាគតនិងបដិសេធស្ថានភាពដែលមានសព្វថ្ងៃគណៈបកអភិរិយនិយមផ្សេងៗទៀតដែលមានគណៈបកមួយត្រូវពួកបារាំងជាអ្នកផ្ដល់ហិរញ្ញវត្ថុនោះបានប្រសូតឡើងនៅចំនួននោះដែរក៏ប៉ុន្តែពួកគេមិនសូវទទួលបានការគ្រប់គ្រងប៉ុន្មានឡើយមេដឹកនាំគណៈបកប្រជាធិបតេយ្យគឺព្រះអង្គម្ចាស់ស៊ីសុវត្ថិយុទ្ធវង្សធ្លាប់បានរស់នៅប្រទេសបារាំងចំនួន15ឆ្នាំព្រះអង្គបានធ្វើរំជើបចិត្តនិងញាំងឲ្យធ្វើតាមចំពោះមនុស្សស្ទើរតែទាំងអស់ដែលបានជួបព្រះអង្គជាអ្នកមានសញ្ញាបត្រថ្នាក់បណ្ឌិតផ្នែកគណិតវិទ្យានិងតារាវិទ្យាគាត់ក៏មានចំណងទាក់ទងផ្សេងៗជាមួយនឹងគណៈបក្សសង្គមនិយមបារាំងផងដែរម្យ៉ាងទៀតអវតមានដ៏យូររបស់ព្រះអង្គឆ្ងាយពីភាពក្រឡេកក្រឡុចកេងយកផលប្រយោជន៍នៅក្នុងព្រះរាជវាំងមានន័យថាព្រះអង្គពុំមែនជាអ្នកចម្បាក់ចម្បិននឹងក្រុមមនុស្សដែលទាក់ទងគ្នាជាសម្ងាត់នៅក្នុងការអែបអបការធ្វើពិធីការការដឹងគុណដែលស្មុគស្មាញលំបាកដល់ស្រ័យពំរួយនោះឡើយគឺផ្ទុយស្រឡះពីបងប្អូនជាដូនមួយជាច្រើនរបស់ព្រះអង្គយុទ្ធវង្សបាននាំមកនូវគំនិតថ្មីថ្មីនិងសេចក្តីសង្ឃឹមដល់នយោបាយរបស់កម្ពុជាដែលពេលនោះនៅត្រឹងកាំងបាត់សកម្មភាពទាំងស្រុងការពិសោធន៍មើលប្រជាប្រិយភាពរបស់ពួកប្រជាធិបតេយ្យបានមកដល់នៅខែកញ្ញាឆ្នាំ1946ក្នុងឱកាសនៃការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រដែលត្រូវអនុម័តរដ្ឋធម្មនុញ្ញថ្មីពួកប្រជាធិបតេយ្យបានទទួលកៅអីចំនួន50ក្នុងចំនួនកៅអីទាំងអស់ចំនួន67ចំណែកពួកសេរីភាពដែលគ្រប់គ្រងដោយពួកបារាំងបានទទួលកៅអី14និងគណៈបកអេក្រិចដតីទៀតបាន3កៅអីព្រះអង្គម្ចាស់យុទ្ធវង្សនិងបណ្ដាសហការីរបស់ព្រះអង្គបានកែប្រែអត្ថបទមួយចំនួនរបស់រដ្ឋធម្មនុញ្ញដែលមានលក្ខណៈរាជានិយមតិចតួចឡើងវិញរហូតទាល់តែរដ្ឋធម្មនុញ្ញនេះចិត្តដូចរដ្ឋធម្មនុញ្ញរបស់បារាំងដែលផ្ដល់ឲ្យថែមទៀតនូវអំណាចផ្សេងៗដល់រដ្ឋសភាជាតិមួយដែលត្រូវជ្រើសតាំងព្រះមហាក្សត្រថ្វីបើយុទ្ធវង្សបានទទួលមរណភាពយ៉ាងទន់ហន់នៅខែកក្កដាឆ្នាំ1947ក៏ដោយក៏ពួកប្រជាធិបតេយ្យបានខ្លាចទៅជាអ្នកឈ្នះយ៉ាងលើសលប់ក្នុងការបោះឆ្នោតនីតិបញ្ញត្តិដែរដោយបានទទួល50កៅអីក្នុងចំនួន75កៅអីនៅក្នុងរដ្ឋសភាតាមសម្ដីកេងវណ្ណសាក់ដែលធ្លាប់ស្គាល់សឡុតសនិងអៀងសេរីនៅក្រុងប៉ារីសនាដើមទសវត្សរ៍1950បានដឹងថាយុវបុរសទាំងពីរនាក់បានបំពេញការងារផ្សេងៗសម្រាប់គណៈបកប្រជាធិបតេយ្យនៅក្នុងឱកាសនៃការឃោសនាបោះឆ្នោតនេះនៅចន្លោះការបោះឆ្នោតនឹងការចេញដំណើររបស់គាត់ទៅកាន់ប្រទេសបារាំងក្នុងឋានៈជាអ្នកទទួលអាហារូបករណ៍ម្នាក់នាខែសីហាឆ្នាំ1949នោះសឡុតសបានទៅរៀនដោយទៀងទាត់នៅសាលាបច្ចេកទេសនៅមហាញខ្លួននៅខែសីហាឆ្នាំ1948ប្រឡងចូលរៀននៅវិទ្យាល័យមួយក៏ប៉ុន្តែប្រហែលជាគាត់ពុំបានជាប់ចូលរៀននឹងគេទេមកទៅពេញថេរវេលានៃសម័យកាលនោះឆាកនយោបាយរបស់កម្ពុជាមានសភាពរំជើបរំជួលយ៉ាងខ្លាំងពីឆ្នាំ1947ដល់ឆ្នាំ1949ពួកគេសង្ស័យដល់ចំចំទៅលើគណៈបកនេះថាចង់ដឹកនាំប្រទេសកម្ពុជាដោយគ្មានការត្រួតពិនិត្យពីលើនឹងការណែនាំផ្សេងៗរបស់ខ្លួន
នៅឆ្នាំ1947សម្ដេចសីហនុនិងពួកបារាំងកាន់តែបន្តចិត្តពួកប្រជាធិបតេយ្យរឹតតែខ្លាំងឡើងខ្លាំងឡើងពួកបារាំងបានចាប់សមាជិកសភាធម្មនុញ្ញជាច្រើនអ្នកទៅដាក់គុកដោយធ្វើការចាត់ប្រកាន់អំពីរឿងគ្រប់បែបយ៉ាងពួកគេត្រូវជាប់ឃុំឃាំងនៅក្នុងរយៈពេលជាច្រើនខែហើយមានអ្នកខ្លះត្រូវគេធ្វើទារុណកម្មទៀតផងនៅទីបំផុតពួកគេត្រូវបានដោះលែងមកវិញដោយគ្មានដាក់ឲ្យតុលាការជំនុំជម្រះឡើយនៅឆ្នាំ1948បន្ទាប់ពីកើតរឿងអាស្រូវផ្សេងផ្សេងដែលក្នុងនោះរួមមានទាំងសមាជិកសភាខ្លះផងសម្ដេចសែននោះបានរំលាយរដ្ឋសភាចោលនិងចាប់ផ្ដើមគ្រប់គ្រងដឹកនាំប្រទេសដោយក្រឹតច្បាប់ផ្សេងផ្សេងដែលបញ្ជាក់ដោយពួកអ្នកដែលបីគណៈបកនិងពួកសមាជិកអាទិត្យអាទិត្យដែលពុំបានទទួលកៅអីណាមួយសោះកាលពីឆ្នាំ1947ការតស៊ូដោយអាវុធប្រឆាំងទៅនឹងពួកបារាំងបានចាប់ផ្ដើមនៅតាមជនបទនានាក្រុមឧទាមួយចំនួនដែលផ្ដល់ហេរញ្ញវត្ថុដោយពួកថៃបានដាក់ឈ្មោះចលនាខ្លួនថាខ្មែរឥស្សរៈក្រុមឧទាមផ្សេងៗទៀតមានសមាជិកសុទ្ធតែពួកចៅប្លន់ឬពួកអ្នកដែលរត់គេចអំពីប៉ូលីសបារាំងក្នុងតំបន់នានាដែលនៅជាប់ព្រំដែនជាមួយនឹងវៀតណាមចលនាតស៊ូនៅទីនោះត្រូវបានរៀបចំដោយចលនាកុម្មុយនីសឥណ្ឌូចិនដែលគ្រប់គ្រងដោយពួកវៀតណាមថ្មីបានរំលាយជាជំហរនៅឆ្នាំ1946នៅក្នុងក្របខ័ណ្ឌនៃយុទ្ធសាស្ត្ររបស់រណសិរ្សរូបរួមដើម្បីប្រឆាំងពួកបារាំងក៏ដោយក៏បកកុម្មុយនីសឥណ្ឌូចិននៅបន្តអធិភាពជាសម្ងាត់ដដែលនៅពេលដែលការប្រយុទ្ធគ្នាមានសភាពរឹតតែខ្លាំងឡើងខ្លាំងឡើងនៅឥណ្ឌូចិនបកកុម្មុយនីសឥណ្ឌូចិនបានខិតខំជ្រើសរើសសមាជិកបញ្ចុះបករបស់ខ្លួនមិនត្រឹមតែពួកវៀតណាមប៉ុណ្ណោះទេគឺមានពួកឡាវនិងពួកកម្ពុជាផងដែរសមាជិកដ៏សំខាន់ពីររូបនៅក្នុងចំណោមសមាជិកដ៏សំខាន់សំខាន់របស់កម្ពុជាដែលសមចូលបកនេះនៅក្នុងអំឡុងសង្គ្រាមលោកលើកទី2គឺសត្វតៃជាអតីតប្រសងដែលប្រកាន់យករហស្សនាមបដិវត្តថាសិនហុកមិញឬអាចារ្យមាននិងទូសមុទ្រអ្នកទាំងពីរនេះចេះនិយាយភាសាវៀតណាមបានយ៉ាងស្ទាត់ចាប់តាំងពីឆ្នាំ1949មកទូសមុទ្របានដើរតួនាទីដ៏ចម្បងមួយនៅក្នុងចលនាតស៊ូគាត់ក៏ជាអ្នកគ្រប់គ្រងមើលខុសត្រូវលើសន្លត់សតដែរនៅពេលដែលសខ្លាយទៅជាយុទ្ធកជនកុម្មុយនីសម្នាក់ក្នុងអំឡុងទសវត្ស1950ក៏ប៉ុន្តែសម្រាប់ពេលនោះវីរជនដែលចេះដឹងរបស់កម្ពុជារួមទាំងសន្លត់សផងត្រូវបានតេទៀងចិត្តដោយពួកប្រជាធិបតេយ្យជាងពួកកុម្មុយនីសនៅឥណ្ឌូចិនដោយនយោបាយជាងការតស៊ូដោយអាវុធ